ប្រិយមិត្តទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹង Tiffany បង្ហាញពីគម្រោងមកសម្ដែងរួមគ្នារបស់តារាចម្រៀង Girl Generation អតីតតារាចម្រៀងក្រុម Girls Generation Tiffany ថ្មីៗនេះបានផ្ដល់នៅបទសម្ភាសន៍មួយអំពីសមាជិក Girl Generation ខណៈដែលម្នាក់ៗកំពុងតែផ្ដោតទៅលើអាជីពតូលរបស់ពួកគេតារាចម្រៀងស្រីនេះបានឲ្យដឹងថាគ្រប់គ្នាធ្លាប់បន្តធ្វើការផ្សព្វផ្សាយបទចម្រៀងលក្ខណៈជាក្រុមនិងការសម្ដែងតូលនៅក្នុងពេលតែមួយប៉ុន្តែបច្ចុប្បន្នសមាជិករបស់ Girls Generation មួយចំនួនផ្ដោតសំខាន់ទៅលើអាជីពចម្រៀងតូលទន្ទឹមនឹងការលើកឡើងបែបនេះ Tiffany បានបង្ហាញក្តីសង្ឃឹមថាថ្ងៃណាមួយសមាជិកទាំងអស់របស់ Girl Generation នឹងសម្ដែងរួមគ្នាជាថ្មីនៅលើឆាកតន្ត្រីបើទោះបីជានាងមិនបានបញ្ជាក់ពីការបរិឆេទពិតប្រាកដសម្រាប់ការវិលត្រឡប់របស់ខ្លួននិងសមាជិកផ្សេងទៀតដែលចាក់ចេញពីក្រុមនាពេលកន្លងមកក៏ដោយ Tiffany បញ្ជាក់ថាវាពិតជាសំខាន់ណាស់សម្រាប់តារាចម្រៀងរបស់ Girl Generation ដែលផ្ដោតទៅលើអាជីពចម្រៀងតូលនៅពេលនេះដើម្បីរៀនសូត្រនិងទទួលបទពិសោធន៍ជាច្រើនទៀតហើយគ្រប់គ្នានឹងមានសារពិសេសផ្ញើទៅដល់អ្នកគាំទ្រនៅពេលដែលសមាជិកម្នាក់ៗត្រឡប់មកសម្ដែងរួមគ្នាជាក្រុមម្ដងទៀតក៏បញ្ជាក់ផងដែរថារហូតមកទល់ពេលនេះ Tiffany មានគម្រោងផ្សព្វផ្សាយតន្ត្រីតូររបស់នាងនិងបន្តសម្ដែងនៅក្នុងពិភពតារា Hollywood ក្រុមហ៊ុន Majora Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property